Good luck, good luck. Good luck to all of you. Peace and enjoy. បទរដ្ឋស្ដេចជនជាទីមេត្រីកាលពីព្រឹកថ្ងៃទី20ខែមករាឆ្នាំ2018នេះគឺជាទិវារត់ប្រណាំងផ្សងព្រេងផ្សងឧបសគ្គដែលមានកីឡាករណាងប្រមាណ800នាក់មកពី41ប្រទេសក្នុងនោះក៏មានកីឡាករកម្ពុជាប្រមាណ20ទៅ30នាក់ផងដែរទិវារត់ប្រណាំងខ្នាតអន្តរជាតិនេះធ្វើឡើងនៅក្នុងទីក្រុងអង្គរធំស្ថិតនៅទល់មុខសៀមរាបដែលរៀបចំដោយគណៈកម្មការជាតិអូឡាំពិកកម្ពុជាលោកណយផាណាលោកមានប្រសាសន៍ថាទិវារត់ប្រណាំងទេសចរអន្តរជាតិនេះធ្វើឡើងក្នុងគោលបំណងដើម្បីឲ្យប្រជាជននៅលើពិភពលោកស្គាល់នូវអរិយធម៌របស់កម្ពុជាជាពិសេសប្រាសាទអង្គរវត្តនិងសុខសន្តិភាពរបស់ព្រះរាជាណាចក្រកម្ពុជានិងដើម្បីស្វែងរកថវិកាពីសប្បុរសជនជួយដល់មន្ទីរពេទ្យកម្ពុជាក៏ដូចជាកុមារកម្ពុជាព្រមទាំងធ្វើឡើងដើម្បីទាក់ទាញឲ្យភ្ញៀវទេសចរអន្តរជាតិមកទស្សនានៅប្រទេសកម្ពុជាកាន់តែច្រើនផងដែរលោកណយផាណាបានមានប្រសាសន៍ថាទិវារត់ប្រណាំងទេសចរអន្តរជាតិនេះគឺមានអ្នកចូលរួមប្រមាណជាង800នាក់ដែលចែកជា5ក្រុមក្រុមទី1រត់ចម្ងាយប្រមាណជា128គីឡូម៉ែត្រដែលចាប់ផ្ដើមចេញដំណើរនៅក្នុងបរិវេណប្រាសាទអង្គរធំទល់មុខលានជលដំរីក្រុមទី2មានចម្ងាយ64គីឡូម៉ែត្រដែលចាប់ផ្ដើមចេញដំណើរនៅទល់មុខលានជលដំរីក្រុមទី3មានចម្ងាយ42គីឡូម៉ែត្រដែលចាប់ផ្ដើមចេញដំណើរនៅតំបន់ Cross Road ក្រុមទី4មានចម្ងាយ32គីឡូម៉ែត្រដែលចាប់ដើមចេញដំណើរនៅតំបន់ភ្នំបុកនិងក្រុមទី5មានចម្ងាយ16គីឡូម៉ែត្រដែលចាប់ដើមចេញដំណើរនៅតំបន់ប្រាសាទប្រែរូបទី1ចង់ឲ្យប្រជាជននៅលើពិភពលោកបានឃើញនិងបានស្គាល់អំពីកម្ពុជាពិតប្រាកដដែលបច្ចុប្បន្នកម្ពុជាមានសន្តិភាពពេញលេញស្ថិរភាពនយោបាយនឹងមានការអភិវឌ្ឍស្ទើរគ្រប់ហេដ្ឋារចនាសម្ព័ន្ធដើម្បីឲ្យបងប្អូនប្រជាជនលើពិភពលោកបានដឹងថាកម្ពុជាមានសន្តិភាពពេញលេញនឹងគោលបំណងទី1គោលបំណងទី2គឺយើងដើម្បីធ្វើការស្វែងរកមូលនិធិជា charity ជាសប្បុរសធម៌ដើម្បីជួយដល់មន្ទីរពេទ្យក៏ដូចជាជួយដល់អង្គការមួយចំនួនផងដែររីឯចំណុចទី3ធំនោះគឺដើម្បីតាក់ទាញភ្ញៀវទេសចរដូចជាយើងបានឃើញហើយបច្ចុប្បន្នប្រទេសយើងមានសន្តិភាពអញ្ចឹងយើងពង្រីកវិសាលភាពឲ្យកាន់តែទូលំទូលាយនិងមានការតាក់ទាញភ្ញៀវទេសចរកាន់តែច្រើនបាទនេះជាគោលបំណងរបស់ event នេះបាទបាទជាការពិតការរត់របៀបទេសចរនេះប៉ុន្តែការរត់រយៈចម្ងាយឆ្ងាយឆ្លងឧបសគ្គនេះគឺមានការលំបាកច្រើនបាទមានការលំបាកច្រើនជាក់ស្ដែងគឺគាត់រត់128គីឡូម៉ែត្រអញ្ចឹងដូចជាគាត់ម្សិលមិញគាត់ចេញម៉ោង8យប់ពេលល្ងាចនេះហើយព្រឹកឡើងដែលខ្ញុំមកដល់នេះម៉ោង4ជាង5មានមួយចំនួនបានមកដល់ទីនេះវិញអញ្ចឹងការជួបឧបសគ្គមានខ្លះដូចជារត់ទៅមានចពប់អីជាងអីតិចតួចប៉ុន្តែមិនមែនជាការគ្រោះថ្នាក់អីធំដុំទេធម្មតាកាលណារត់វាមានន័យថាការរត់រយៈចម្ងាយឆ្ងាយហើយឆ្លងកាត់ឧបសគ្គអញ្ចឹងតែមានសូមបញ្ជាក់ថាទិវារត់ប្រណាំងនេះធ្វើឡើងជាលើកទី3ហើយដែលលើកទី1នៅឆ្នាំ2016លើកទី2នៅខែមករាឆ្នាំ2017ដែលមានកីឡាករជាតិនិងអន្តរជាតិប្រមាណ500នាក់ចូលរួមនិងលើកទី3ធ្វើឡើងនៅថ្ងៃទី19ទី20ខែមករាឆ្នាំ2017
18នេះដែលមានកីឡាករជាតិនិងអន្តរជាតិមកពីចំនួន5ទ្វីបចូលរួមរត់ប្រណាំងស្ថិតនៅតំបន់បរិវេណប្រាសាទអង្គរធំទល់មុខលានជលដំរីនៃព្រះរាជាណាចក្រកម្ពុជា។